របស់ ប្រធានសារឬក៏នេះទេ គឺផាវិន័យ បាទ ពី 200,000 រៀល តែ 1,000,000 រៀល បាទ បាទ សូម បញ្ជាក់ បាទ ត្រង់ ប្រការ ទី 2 បាទ បាន កំណត់ ច្បាស់ ថា អ្នក មិន អនុវត្ត កតាបកិច្ច ពាក់ម៉ាស់ និង រក្សា គម្លាត សុវត្ថិភាព និង ត្រូវ វិន័យ ពី 200,000 តែ 1,000,000 រៀល តាម ច្បាប់ កំណត់ តែ គ្មាន ការ លើក លែង បាទ នេះ ជា បាទ ទីនការ បាទ របស់ បាទ អាដាម ហ៊ុន ស្រេង អា បាទ រិង ពេញ បាទ ចេញ សេចក្តី ប្រកាស បាទ នៅថ្ងៃទី 24 គឺបើកផ្សាររដ្ឋ បាទ ចំនួន បាទ ឡើងវិញ បាទ ផ្សាររដ្ឋ ឡើងវិញ ហើយ បាទ ការបើកនេះ គឺត្រូវឲ្យ បងប្អូន បាទ អាជីវករ សន្តិសុខ បាទ ជីវរដ្ឋ ដែល ចេញចូល ផ្សារ ត្រូវ បាទ ពាក់ម៉ាស់ បាទ ជាចាំបាច់ បាទ ហើយ រក្សា គម្លាត ពី 1 ម៉ែត្រ បាទ កន្លះ ឡើងទៅ បាទ បាទ បើមិន មិន បាទ អនុវត្ត តាម ទេ នោះ បាទ នឹង វិន័យ បាទ ជា ទឹក ប្រាក់ ពី 1 រៀល បាទ បាទនេះ យើង ត្រូវ រក្សា 3 កុំ និង 3 ការ 2 រដែល បាទ ទោះបី ជា ការ បើក ផ្សារ បាទ ឯក៏ គ្មាន ការ ឲ្យ មាន ការ ប្រមូល ផ្ដុំ នោះ ឡើយ បាទ បាទ បងប្អូន ជីវករ ក៏ បាន ទទួល ព័ត៌មាន នេះ បាទ នៅ ថ្ងៃទី 24 នេះ បាទ ផ្សារ រដ្ឋ បាទ ទាំង អស់ បាទ នឹង បើក ឡើង វិញ បាទ បើក ឡើង វិញ ដំណើរ ការ ឡើង វិញ តែ ត្រូវ បងប្អូន ត្រូវ ពាក់ ម៉ាស់ បាទ បាទ ជី កំហិត និង រក្សា គម្លាត ពី 1 ម៉ែត្រ កន្លះ ឡើង ទៅ បាទ បាទ បើ ជិះ ឡាន ម្នាក់ ឯង បាទ មិន ចាំ បាច់ ពាក់ ក៏ បាន តែ បើ យើង ពាក់ ក៏ បាន បាទ បើ ពាក់ ល្អ ជាង មិន ពាក់ បាទ ជិះ ឡាន ម្នាក់ ឯង បាទ បាទ នេះ ជា ព័ត៌មាន ដែល ក្រុម ការ ងារ CN ទទួល បាន តាម របាយ ការណ៍ របស់ សាលា រិង ពេញ បាទ លោក អបាល រិង ពេញ បាន រត់ បន្ទឹង បាទ អ្នក ចេញ ចូល សារដ្ឋ បាទ ឲ្យ តែ ល្មើស នឹង មិន ពាក់ ម៉ាស់ នឹង វិន័យ ពី 200,000 បាទ 200,000 រៀល ទៅ ដល់ 1,000,000 រៀល បាទ បើសិន ពាក់ ម៉ាស់ បាទ ហើយ ក៏ អត់ ឲ្យ មាន ការ ប្រមូល ផ្ដុំ ដែរ បាទ ហើយ ត្រូវ រក្សា គម្លាត បាទ ពី 1 ម៉ែត្រ កន្លះ បាទ បាទ បើ ជិះ ឡាន បាទ ចាប់ ពី 2 អ្នក ទៅ ឡើង ទៅ បាទ ត្រូវ ពាក់ ម៉ាស់ បាទ បើសិន ម្នាក់ ឯង បាទ មិន ចាំ បាច់ ពាក់ ក៏ បាន ពាក់ ក៏ បាន ដើម្បី រៀង ការ ពាក់ ខ្លួន បាទ ត្រូវ ពាក់ ក៏ បាន មិន ពាក់ ក៏ បាន ម្នាក់ ឯង បាទ ចាប់ ពី 2 អ្នក ឡើង ទៅ បាទ ត្រូវ ពាក់ ម៉ាស់ បាទ បាទ នេះ ទស្សនវិជ្ជា បាទ នៅ មុខ សាលា ធម្មក បាទ ហើយ ថ្ងៃ នេះ ជា ថ្ងៃ ទី 21 បាទ នៅ 3 ថ្ងៃ ទៀត បាទ សាលា រដ្ឋ បាទ ទាំង អស់ បាទ នឹង ត្រូវ បើក ដំណើរ ការ ឡើង វិញ បាទ នេះ ជា របាយ ការណ៍ របស់ បាទ សាលា រិង ពេញ បាទ ឯកឧត្តម ហ៊ុន ស្រី បាទ ហើយ ក៏ មាន ការ ចេញ ការ រត់ បន្ទឹង បាទ ដើម្បី ឲ្យ បងប្អូន ប្រជា ពលរដ្ឋ បាន ជ្រាប ជា ព័ត៌មាន ហើយ ក្រុម ការ ងារ CN ធ្វើ ការ live បាទ ដើម្បី ចែក ចម្លែក ព័ត៌មាន បាទ ជៀស វាង ការ ផាក វិន័យ អស់ លុយ អកាស បាទ ហើយ បងប្អូន បាទ រក្សា បាទ សុខភាព ខ្លួន ឯង គឺ ពាក់ ម៉ាស់ បាទ ជា ប្រចាំ បាទ បាទ ក្នុង ទី ប្រជុំ ជួន បាទ ចាប់ ពី 2 អ្នក ឡើង ទៅ បាទ គឺ ត្រូវ ពាក់ ម៉ាស់ បាទ ដើម្បី ការ ពារ បាទ ការ ឆ្លង រាលដាល បាទ ជំងឺ COVID បាទ កាច់ សាហាវ នេះ បាទ បាទ នេះ ជា ព័ត៌មាន ដែល បាទ ក្រុម ការ ងារ CN បាទ ការចែកចម្លែកជាព័ត៌មានបាទនៅថ្ងៃទី 24 ខាងមុខនេះបាទនៅតែ 3 ថ្ងៃទេបាទបងប្អូនបាទជីវករបាទមានការសប្បាយចិត្តយ៉ាងខ្លាំងបាទដែលបាទសាលារិង្គពេញបាទឯដងហ៊ុនស្រីបានបាទសម្រេចឲ្យបើកដំណើរការបាទផ្សាររដ្ឋទាំងអស់ឡើងវិញបាទបាទដោយឡែកផ្សារដែលបាទអញ្ញាញ៉ៃបានមិនទាន់បានទទួលព័ត៌មាននេះបាទបាទខ្ញុំបានទទួលគឺបាទព័ត៌មានគឺបើកផ្សាររដ្ឋតែប៉ុណ្ណោះបាទបាទទស្សនវិជ្ជានៅផ្សារតំកោនៅបាទពេលនេះគឺស្អាតមែនទែនបងប្អូនគឺបាទអត់មានការរីបាយអត់មានសំរាមមានអីទេគឺបាទបាទខាងគណៈកម្មការផ្សារក៏ដូចជាសាលាពេញក៏បានបាទធ្វើការបោសសម្អាតនិងស្អាតតែម្ដងបាទហើយនៅថ្ងៃទី 23 បាទសំទោសថ្ងៃទី 24 ខែឧសភាខាងមុខនេះបាទនៅតែ 3 ថ្ងៃទៀតទេបាទផ្សារទាំងប្រមាណដែលបោះរត់នោះគឺត្រូវបើកឡើងវិញបើកដំណើរការឲ្យលក់ដូរឡើងវិញហើយបងប្អូនត្រូវតែមានការបាទរក្សាបាទការពារបាទ3កុំ3ការពារបាទពាក់ម៉ាស់បាទនៅពេលដែលមកផ្សារចេញចូលផ្សារគឺត្រូវពាក់ម៉ាស់បើមិនពាក់ម៉ាស់ទេនោះបាទនឹងមានការផាកវិន័យជាកំហិតបាទក្នុងតម្លៃទឹកប្រាក់ពី 200,000 រៀលដល់ 1,000,000 រៀលបាទ
ហើយក្រុមការងារមានតែប៉ុណ្ណឹងទេបាទដើម្បីចែកចំលែកព័ត៌មានសម្រាប់ចែកជូនបងប្អូនប្រិមិត្តស៊ីអិនបាទដើម្បីឲ្យជ្រាបជាព័ត៌មានបាទក្រណៈពេលនេះក្រុមការងារសូមជួបម្ចាស់ឧបត្ថម្ភកម្មវិធីចំនួន 2 បាទក្រុមដីឡូសួនសកម្មកំពង់សាលាមានដូចជាផ្សារសាលារៀនបាទផ្ទះល្វែងបាទនិងឃ្លាំងសុខដំណឹងជាច្រើនសម្រាប់ជួលហើយក៏មានទេសភាពស្អាតបែបអាធម្មជាតិពុទ្ធមិញផងដែរបាទទីតាំងគឺ តាមរដ្ឋផ្លូវជាតិលេខ4នៅផ្លូវហាយវ៉េបាទឈ្មោះថាការបាទទីក្រុងបរិយនុទំនាក់ទំនងលេខសាប់0977 2651និង 2823បាទនៅសូមចាំបី 2651 2823មកគ្នាបាទហើយបរិយភូមិមាសបាទបរិយភូមិមាសមានប័ណ្ណវិសោធន៍សាងសង់បរិយ 20 ឆ្នាំមកហើយបាទជាបរិយដែលមានគុណភាពស្វត្ថិភាពជាចម្បងបាទទីតាំងគឺស្ថិតនៅបាទផ្សារទូបង្រោខណ្ឌដង្កោរាជធានីភ្នំពេញបាទតំបន់លេខសាប់0761ក្រេម7 5500និង 0761ក្រេម7 5800បាទ បាទនេះជាព័ត៌មានដែលក្រុមការងារស៊ីអិនបានធ្វើការចែកចម្លែកបាទដើម្បីឲ្យបងប្អូនបានជ្រាបជាព័ត៌មានបាទហើយបាទឲ្យជីវកម្មមួយចំនួនក៏បានដឹងហើយបាទសក្តីប្រកាសរបស់សម្រេចរបស់រដ្ឋបាលរិញពេញបាទហើយដល់ភូមិស្រេងគឺសម្រេចឲ្យបើកបាទដំណើរការផ្សារទាំងអស់ឡើងវិញបាទផ្សាររដ្ឋបាទផ្សាររដ្ឋទាំងអស់ឡើងវិញដើម្បីឲ្យបងប្អូនបាទលក់ដូរបាទប្រកបអាជីវកម្មឡើងវិញ បាទបាទពេលថាមរយៈនេះបងប្អូនខ្លះគាត់អោចស្អែកមិនបាត់សេដ្ឋកិច្ចបាទកូវីដនឹងបាទគាត់កូវីដនឹងបាទធ្វើឲ្យសេដ្ឋកិច្ចគាត់ធ្លាក់ចុះបាទការលក់ដូរក៏មិនបានបាទហើយក៏មានការបិទទប់តំបន់មួយចំនួននៅរីងពេញបាទជាតំបន់ក្រហមនិងលឿងទុំបាទឥឡូវនេះបាទក្នុងរីងពេញអស់មានតំបន់ក្រហមហើយបាទនៅតែតំបន់លឿងទុំមួយចំនួនតែប៉ុណ្ណោះហើយបងប្អូនទន្ទឹមនឹងនោះបងប្អូនត្រូវតែរក្សាបាទការពារសុខភាពខ្លួនឯង បាទកុំប្រមូលផ្ដុំគ្នាបាទហើយក៏ពាក់ម៉ាស់បាទឲ្យបានជាប្រចាំបាទលាងដៃនឹងអកលបាទជញ្ជក់ញោមបាទដើម្បីការពារទាំងអស់គ្នាបាទបាទនេះជាព័ត៌មានបាទដើម្បីបងប្អូនជ្រាបបាទនៅថ្ងៃទី 24 ខែឧសភាឆ្នាំ 2021នេះបាទនៅសល់ពេល 13 ថ្ងៃទេទៀតទេតែបាទដែលបាទសារបាទរត់ទាំងអស់ត្រូវបានបើកឡើងវិញ ហើយទន្ទឹមនឹងការបើកនោះបងប្អូនត្រូវតែបាទរក្សាសុខភាពពាក់ម៉ាស់ជាប្រចាំបាទនៅពេលចេញចូលផ្សារបាទហើយបើសិនមិនពាក់ម៉ាស់ទេនោះបាទសមត្ថកិច្ចបាទកម្លាំងមានសមត្ថកិច្ចគឺគាត់អនុវត្តការផាកវិន័យពី 20,000 រៀលបាទទៅដល់1,000,000 រៀលបាទ